នេះខ្ញុំចង់និយាយវិធានបទចេះឧទាហរណ៍ថាបងបងគាត់មាននាឡិកាចេះថាលើស៊ីនវ៉ូម្ដងអញ្ចឹងណាហោតម្លៃខ្ញុំទិញចូលប្រហែលមួយទឹកទិញចូលពីបង250ឬក៏260 270អញ្ចឹងទៅហ្នឹងហើយអញ្ចឹងបងបងគាត់តែកាន់លុយ4ជាងអញ្ចឹងទៅឧទាហរណ៍លើអស់លើបងបងចង់បានគេ17ប្រមិនអីឧទាហរណ៍លើតម្លៃ1150អញ្ចឹងបងបងមានលុយនៅក្នុងដៃ250បងបងកាន់នាឡិកាមកអញ្ចឹងយើងដកទៅវានៅសល់ប្រហែល100ទៀតបងបងមកទៅអញ្ចឹងនៅសល់900អញ្ចឹងបងបងមាននាឡិកាម្ដងនឹងមកហើយបងបងកាន់លុយ900មកមកយក17ប្រមិនទៅ1150អញ្ចឹងទៅឧទាហរណ៍អញ្ចឹងណាបាទអត់ពិបាកទេតែថាលើមាននាឡិកាអូដូចខ្ញុំទិញវិភាគបានខ្ញុំ add story ឬក៏ដាក់ TikTok លក់ទៅបងបងអាចមកទិញបានហ៎ពេលខ្លះមានទូរស័ព្ទមកមកលក់វិញចង់បាននាឡិកាបានដូចគ្នាអត់ពិបាកទេអត់ពិបាកស្រួលស្រួលហើយប្រហែលអត់មានខ្វះ stock ទេបងប្អូនទេចង់បានខ្សែចង់បាន iWatch ចង់បាន Zenvo D1 ណាអីគេ iPhone នេះយើងមានទាំងអស់អត់ពិបាកទេអត់តែមកដល់ទីតាំងអត់ពិបាកស្រួលស្រួលអាហ្នឹងខ្ញុំចង់និយាយធានបត់អញ្ចឹងណាហើយថាលើបងបងមាន D1 ខ្ញុំដៃវគ្គអញ្ចឹងបងបងហ៎ D1 ទិញចូលប្រហែល150 200 200ចង់វាយដូរអីគេ10 15 Pro 15 Pro 610ហ៎ចង់ថែម410ទៀតមកបាទងាយងាយស្រួលស្រួលអត់ពិបាកអឺមានអីពិបាកបងប្អូននេះស្រួលស្រួលខ្លីខ្លីខ្លឹមខ្លឹម។